ស្មតកិច្ចបានបញ្ជូនម្ដាយរបស់កញ្ញាពេជ្រសូលីកាទៅតុលាការព្រឹកនេះហើយដើម្បីកាត់ទោសរាជធានីភ្នំពេញកម្លាំងនគរបាលខណ្ឌមានជ័យនៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2020នេះបានបញ្ជូនខ្លួនម្ដាយរបស់តារាស្រីពេជ្រសូលីកាទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីធ្វើការប្រន្ទាទោសតាមច្បាប់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មសម្លាប់ស្ត្រីជាគូស្នេហ៍ស្រីស្រឡាញ់ស្រី ដែលមានអាយុ50ឆ្នាំម្នាក់កាលពីយប់ថ្ងៃទី11ខែមករាឆ្នាំ2020ចំពោះជនសង្ស័យដែលត្រូវជាម្ដាយកញ្ញាពេជ្រសូលីកាមានឈ្មោះថាស៊ិនស្រីនាងអាយុ45ឆ្នាំមករបរនៅផ្ទះស្នាក់នៅផ្ទះលេខអល់41A ផ្លូវលេខ V11A នៅក្នុងបរិយាឋានភូមិទួលរកាសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យដែលត្រូវជាម្ដាយរបស់តារាចម្រៀងពេជ្រសូលីកា ចំណែកឯជនរងគ្រោះដែលបានបាត់បង់ជីវិតមានឈ្មោះថាងិនសុកលីភេតស្រីអាយុ50ឆ្នាំមានទីលំនៅផ្ទះលេខ54ផ្លូវលេខ131សង្កាត់ផ្សារដេប៉ូ2ខណ្ឌទូកគោករាជធានីភ្នំពេញមុខរបរលូកាហ្វេនៅក្នុងផ្សារដេប៉ូបានស្លាប់នៅទីតាំងផ្ទះលេខអល់41A ផ្លូវលេខ V11A ក្នុងបរិយាឋានភូមិទួលរកាសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យ ជនរងគ្រោះដោយស្លាប់ដោយមានស្នាមចុងដៃទាំងសងខាងបណ្ដាលឲ្យដាច់រលត់ស្បែកនិងមានស្នាមដាច់រលត់ស្បែកក្រោមភ្នែកទាំងសងខាងចាប់ប្រិមិត្តជាទីគ្រប់ប្រាប់អាននៅទីបំផុតនៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2020នេះខាងកងកម្លាំងនគរបាលខណ្ឌមានជ័យបានបញ្ជូនខ្លួនម្ដាយរបស់កញ្ញាពេជ្រសូលីកាទៅកាន់សាលាដំបងរាជធានីភ្នំពេញហើយដើម្បីធ្វើការប្រន្ទាទោសទៅតាមផ្លូវច្បាប់ចាស់ហើយចំពោះអត្ថបទនេះផងដែរនេះខ្ញ
ងវល់វិញមកអូនរ៉ែនរាជធានីភ្នំពេញបុរសម្នាក់បានអះអាងថាប្រពន្ធរបស់ខ្លួនព្រោះតែលងស្នេហ៍ជាមួយនឹងក្មេងស្ទាវណាមួយធ្លាប់កើតមានរឿងរ៉ាវរកំរកោសនៅក្នុងគ្រួសារខ្លះផងក៏ដាច់ចិត្តវិញបងវិញរត់ចោលខ្លួនជាប្តីនិងកូនប្រុសតូចម្នាក់អស់រយៈពេល 4-5 ថ្ងៃមកហើយដោយមិនដឹងជាទៅសងំរួមរស់ជាមួយនឹងក្មេងស្ទាវម្នាក់នោះយ៉ាងណាទេប៉ុន្តែទោះបីជាយ៉ាងណាក្តីបរិះជាប្តីដែលមិនដាច់អាឡ័យពីប្រពន្ធបានទូយំសោកបោកខ្លួនអង្វរសូមឲ្យប្រពន្ធវល់វិញរួមរស់ជុំប្តីជុំកូនហើយរឿងដែលកន្លងមកហួសប្តីដឹងខ្លួនខុសសូមទោសគ្រប់យ៉ាងចំពោះបរិះជាប្តីដែលត្រូវប្រពន្ធរត់ចោលខាងលើនេះមិនត្រូវបានស្គាល់ពីអត្តសញ្ញាណនោះទេគ្រាន់តែដឹងថាមានករណី Facebook ឈ្មោះថារាជឈុកចំណែកឯស្ត្រីជាប្រពន្ធមានឈ្មោះថារ៉ែននិងមានករណី Facebook ឈ្មោះថាដារ៉ាលើបចំពោះប្តីប្រពន្ធអ្នកទាំងពីរមានកូនប្រុសតូចម្នាក់ជាចំណងនិស្័យនិងទើបមានវ័យប្រមាណជាង1ខួបតែប៉ុណ្ណោះយោងទៅតាមឃ្លីបវីដេអូរយៈពេលជាង5នាទីគេឃើញបុរសអភ័ព្វដែលត្រូវប្រពន្ធរត់ចោលខាងលើនេះបានទូញយំបណ្ដាលរៀបរាប់បណ្ដាលថាអូនបងសន្យាឲ្យតែអូនមកវិញបងដឹងខ្លួនខុសហើយបងដឹងថាបងធ្វើខុសពីមុនមកប៉ុន្តែឥឡូវបងសុំអង្វរអូនវល់វិញមកណាអូនណាជួបជុំប្តីជួបជុំកូនយើងវិញណាអូនណាហើយបរិះខាងលើនេះបានបន្តថាអូនគូអាណិតកូនបើមិនអាណិតបងក៏ដោយអូនឯងអាណិតកូនសុំអូនមកវិញមកបងសុំអង្វរបងនឹកអូនឯងខ្លាំងណាស់សន្យាឲ្យតែអូនឯងមកវិញបងអត់ធ្វើបាបអូនឯងទេបងដឹងខ្លួនខុសហើយដែលបងធ្វើខុសពីមុនមកពីមុនកន្លងមកដែលបងធ្វើបាបអូនបងសន្យាបងអត់អូនឯងអត់បានទេណារ៉ែនបងនឹកអូនឯងណាស់បងដឹងថាខ្លួនបងខុសហើយដែលធ្វើបាបអូនបរិះរូបនេះបានបន្តទៀតថា3-4-5ជប់ហើយណាអូនមកវិញមកបងអត់ដឹងអូនឯងនៅទីណាទេបងរកអស់ហើយរកអត់ឃើញទេឥឡូវអូនឯងមកវិញមកចង់និយាយថាបងនឹកអូនធ្លាប់តែជប់ជុំគ្នាឥឡូវមកបែកបាក់គ្នាអូនទៅដោយស្ងាត់ស្ងាត់អត់បានប្រាប់បងតិចសោះឥឡូវបងសូមអង្វរណាអូនបងដឹងខ្លួនខុសហើយអូនមកវិញមកបងកែខ្លួនទាំងអស់ឲ្យតែអូនមកវិញណាអូនសម្លាញ់ណាចំពោះបរោះត្រូវបានប្រពន្ធរត់ចោលនេះបានបន្ថែមជាចុងក្រោយថារ៉ែនបងសូមអង្វរអូនឲ្យបងធ្វើអ្វីក៏ធ្វើដែរឲ្យតែអូនមកវិញកូនភ្ញាក់ឡើងដឹងតែយំរកអូនឯងហើយណាអូនណាមកវិញមកណាពើណាអូនឃើញអត់រូបថតយើងនឹងកូន3នាក់កូនយើងណាអូនបងសុំអង្វរអូនណាបងនឹកអូនឯងមែនបងសុំអង្វរណាអូនមកវិញមកអូនបងសុំអង្វរមែនតែនហ្មងបងសន្យាបងកែខ្លួនហើយឲ្យតែអូនឯងមកវិញនៅជុំវិញរឿងរ៉ាវខាងលើនេះនៅមិនទាន់អាចសុំការតេតើងបំភ្លឺអំពីភាគីស្ត្រីជាប្រពន្ធបាននៅឡើយទេកាលពីម្សិលមិញនេះយ៉ាងណាយើងនឹងរង់ចាំការបកស្រាយបំភ្លឺពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចានេះគឺជាអត្ថបទតាក់ទងទៅនឹងប្តីសារភាពខុសគ្រប់យ៉ាងសូមឲ្យតែប្រពន្ធវល់មករកគ្រួសារវិញច
ចាចំពោះបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា